John Maxwell បាននិយាយថាបើអ្នកចង់ធ្វើកិច្ចការតូចតាចចំនួនពី3ឲ្យបានត្រឹមត្រូវចូលធ្វើវាដោយខ្លួនឯងតែបើអ្នកចង់ធ្វើកិច្ចការធំដែលអាចជះឥទ្ធិពលសម្បើមអស្ចារ្យចូលអ្នកសហការនិងចែករំលែកគ្នាជាមួយនឹងអ្នកដទៃការធ្វើរឿងគ្រប់បែបយ៉ាងតែម្នាក់ឯងវាជារឿងដែលមិនអាចទៅរួចឡើយមិនខ្វល់ថាអ្នកប្រើប្រាស់វិធីសាស្ត្រមធ្យោបាយបច្ចេកទេសណាក៏ដោយអ្នកនៅតែមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើរឿងគ្រប់យ៉ាងតែម្នាក់ឯងបានឡើយប៉ុន្តែការខ្វះខាតពេលវេលានេះគឺជាការល្អទៅវិញទេព្រោះយើងមិនចាំបាច់ត្រូវធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងអ្នកផ្សេងទៀតអាចជួយយើងដើម្បីធ្វើការងារទាំងឡាយណាដែលយើងមិនមានពេលវេលាច្រើនដើម្បីធ្វើវាបានប្រសិនបើអ្នកមានការងារណាដែលចាំបាច់ត្រូវធ្វើហើយអ្នកមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើវានេះជាសញ្ញាបង្ហាញថាការងារនោះគឺជាការងារមិនសូវមានតម្លៃដូច្នេះអ្នកអាចឲ្យនរណាម្នាក់ធ្វើវាចំនួនអ្នកក៏បានរឿងជាច្រើនដែលមិនសូវសំខាន់ហើយត្រូវចាយពេលវេលារបស់អ្នកច្រើនពេកចូលអ្នកផ្ទេរការងារនោះឲ្យអ្នកដទៃធ្វើជំនួសដូច្នេះអ្នកអាចប្រើប្រាស់ពេលវេលារបស់អ្នកទៅលើការងារណាដែលអ្នកចង់ធ្វើចូលបង្កើតបញ្ជីមួយហើយសរសេរឲ្យអស់នៅកិច្ចការដែលមិនសំខាន់ដែលអ្នកត្រូវធ្វើជារៀងរាល់ថ្ងៃបន្ទាប់មកគណនាទៅមើលថាតើអ្នកត្រូវចំណាយពេលអស់ប៉ុន្មានទៅលើកិច្ចការទាំងនោះនិងគណនាផងថាតើអ្នកត្រូវចំណាយលុយប៉ុន្មានបើជួលគេឲ្យធ្វើជំនួសអ្នកតាមរយៈវិធីសាស្ត្រនេះអ្នកប្រកាសជារកឃើញថាជារៀងរាល់ថ្ងៃអ្នកបាននឹងកំពុងចំណាយពេលអស់ជាច្រើនដើម្បីធ្វើកិច្ចការដែលមិនសូវមានប្រយោជន៍និងមានតម្លៃទាបសាកល្បងវិធីសាស្ត្រមួយនេះលើពី3ការងារសិនក៏បានដែរដើម្បីតាមដានមើលប្រសិទ្ធភាពរបស់វាប្រសិនបើមនុស្សដែលអ្នកជួលនោះអាចធ្វើការងាររបស់អ្នកបានល្អត្រឹមតែ 90% ក៏ដោយវាក៏មានតម្លៃសមល្មមដែរឬថាមិនត្រូវគេនោះអាចធ្វើការងារបានល្អជាងអ្នកផងក៏មិនដឹងពេលខ្លះអ្នកតែងតែជឿថាខ្លួនអាចធ្វើការងារបានល្អជាងប៉ុន្តែវាមិនមែនជាការពិតទេនៅក្នុងចិត្តយើងអាចគិតថាយើងធ្វើបានល្អជាងប៉ុន្តែជាក់ស្ដែងមានអ្នកដទៃអាចធ្វើបានល្អជាងយើងទៅទៀត Charlie Munger បាននិយាយថាខ្ញុំតែងតែឃើញបុគ្គលជោគជ័យខ្លះគឺមិនមែនជាមនុស្សដែលឆ្លាតបំផុតហើយពេលខ្លះក៏មិនមែនជាមនុស្សដែលឧស្សាហ៍បំផុតឡើយប៉ុន្តែពួកគេគឺជាបុគ្គលដែលពូកែរៀនសូត្រឥតឈប់ឈរយើងត្រូវរៀនពីអ្វីដែលមានប្រយោជន៍តរៀងរហូតកុំរៀនដើម្បីតែបង្ហាញអ្នកដទៃថាអ្នកជាអ្នករៀនសូត្រត្រូវរៀនដើម្បីឲ្យជីវិតរបស់អ្នករីកចម្រើនចូលកុំធ្វើជាអ្នករៀនសូត្រដែលចម្លែកខុសទំនងដូចជាការចាប់ផ្ដើមរៀនភាសាមួយដែលគេប្រើប្រាស់តែនៅក្នុងភូមិមួយចំនួននៅក្នុងតំបន់ដាច់ស្រយាលត្រូវពិចារណាអំពីមុខវិជ្ជាដែលអ្នកចង់រៀនថាតើវាមានប្រយោជន៍ឬក៏អត់ប្រសិនបើវាគ្មានប្រយោជន៍ទេចូលកុំចំណាយពេលវេលានៅក្នុងការរៀនវាអីនៅក្នុងថ្ងៃនេះអ្នកអាចនឹងរៀនសូត្ររបស់ជាច្រើនដែលមានប្រយោជន៍និងជួយធ្វើឲ្យជីវិតរបស់អ្នកប្រសើរឡើងបានអ្នកមិនអាចធ្វើអារម្មណ៍ខ្ជិលច្រអូសបានទេនៅពេលដែលអ្នកកំពុងព្យាយាមរៀនសូត្រអ្វីមួយអ្នកមិនអាចគ្រាន់តែអង្គុយទីនោះហើយរងចាំឲ្យគេលើកទឹកចិត្តអ្នកឲ្យរៀននោះឡើយអ្នកគួរតែលើកទឹកចិត្តខ្លួនឯងឲ្យខំរៀនអ្នកគួរតែចាប់ផ្ដើមនៅក្នុងពេលនេះឧបមាថាអ្នកចង់រៀនពីរបៀបសរសេរកូដអញ្ចឹងចូលអ្នកចាប់ផ្ដើមរៀនពីឥឡូវនេះតែម្ដងអ្នកមិនចាំបាច់ត្រូវរងចាំទៀតទេល្បឿនគឺសំខាន់ណាស់នៅពេលដែលអ្នកចង់ធ្វើអ្វីមួយអ្នកត្រូវតែមានសន្ទុះស្ទុះស្ទាចូលចាប់ផ្ដើមរៀនឲ្យបានលឿនតាមការយល់ឃើញនិងស្ថានភាពជាក់ស្ដែងរបស់អ្នកប៉ុន្តែយល់ល្អសូមចាប់ផ្ដើមធ្វើវាឥឡូវនេះតែម្ដងអ្នកនឹងអរគុណខ្លួនឯងនៅពេលណាមួយជាក់ជាមិនខានការអានសៀវភៅក៏ជាផ្នែកមួយនៃការអភិវឌ្ឍខ្លួនបានល្អនិងលឿនទៅមុខផងដែរប្រសិនបើអ្នកមិនមែនជាអ្នកដែលចូលចិត្តអានសៀវភៅនោះទេ
ចូលចាប់ផ្ដើមសាកល្បងអានវាទៅមើលអ្នកអាចចាប់ផ្ដើមអានពីទំព័រដំបូងដោយអានមួយកុំអានលឿនពេកខ្ញុំក៏មិនមែនជាអ្នកគាំទ្រការអានសៀវភៅលឿនឡើយត្បិតអីសៀវភៅល្អដែលគួរអានគឺតែងតែទាមទារការយកចិត្តទុកដាក់ជាធ្លុងមួយមធ្យោបាយលឿនបំផុតដើម្បីអានសៀវភៅឲ្យបានកាន់តែច្រើនគឺត្រូវចំណាយពេលវេលាឲ្យកាន់តែច្រើនទៅលើសៀវភៅទាំងនោះវាគឺមានតែវិធីមួយនេះទេមានសៀវភៅខ្លះខ្ញុំត្រូវការចំណាយពេលរាប់សប្តាហ៍ដើម្បីអានឲ្យចប់ហើយក៏មានសៀវភៅខ្លះទៀតខ្ញុំអាចអានចប់ត្រឹមតែមួយថ្ងៃប៉ុណ្ណោះចូលកុំគិតច្រើនពេកអំពីល្បឿននៃការអានប្រសិនបើអ្នកទើបតែចាប់ផ្ដើមសមត្ថភាពអានរបស់អ្នកអាចនឹងរីកចម្រើនទៅតាមពេលវេលាឲ្យតែអ្នកបន្តអានឲ្យคล้ายជាទម្លាប់ចូលផ្ដោតអារម្មណ៍ជាពិសេសទៅលើគុណភាពរបស់សៀវភៅជាមុននៅពេលដែលអ្នកចាប់ផ្ដើមអានវាដូចគ្នាចូលកុំបន្តអានសៀវភៅដែលមានប្រភេទដដែលទៀតត្រូវអានសៀវភៅឲ្យបានគ្រប់ប្រភេទនិងកុំជាប់គាំងជាមួយនឹងសៀវភៅដែលមានប្រភេទដូចគ្នានោះសៀវភៅដែលអ្នកគួរតែអានមានប្រភេទផ្សេងៗដូចជាអានសៀវភៅប្រឡំលោកសៀវភៅបែបការស្រាវជ្រាវសៀវភៅគំនិតសៀវភៅប្រវត្តិសាស្ត្រសៀវភៅទស្សនវិជ្ជាឬសៀវភៅជីវប្រវត្តិនានាជាដើមចូលអានសៀវភៅឲ្យបានគ្រប់ប្រភេទឥឡូវនេះខ្ញុំនឹងសង្ខេបជូនអ្នកនៅ20គន្លឹះសំខាន់ដើម្បីបង្កើនផលិតផលការងារដែលអ្នកគួរតែដឹងឲ្យបានលឿនជាងនេះទី1ផែនការប្រចាំថ្ងៃសរសេរការងារទាំងអស់ដែលអ្នកចង់សម្រេចឲ្យបាននៅក្នុងថ្ងៃនីមួយៗទី2សរសេរគោលដៅរបស់អ្នកដាក់នៅលើក្រដាសទី3អនុវត្តក្បួន28ធ្វើការ 20% និងផ្ដល់ផល 80% ទី4ឈប់ធ្វើការងារច្រើននៅក្នុងពេលតែមួយព្រោះការងាកពីកិច្ចការមួយទៅកិច្ចការមួយទៀតធ្វើឲ្យផលិតភាពការងាររបស់អ្នកថយចុះទី5ត្រូវផ្ដោតលើតែកិច្ចការមួយដែលស្ថិតនៅក្នុងដៃទី6លុបចោលការរំខានទាំងអស់ចេញពីបរិស្ថានជុំវិញខ្លួនរបស់អ្នកទី7នៅពេលណាដែលអ្នកនឿយហត់ត្រូវចេះសម្រាកផងទី8រៀននិយាយប្រកែកអ្នកមិនមានពេលវេលាគ្រប់គ្រាន់ទេប្រសិនបើអ្នកចេះតែនិយាយយល់ព្រមចំពោះសំណូមពរគ្រប់យ៉ាងពីអ្នកដទៃទី9បើកទូរស័ព្ទរបស់អ្នកហើយលុបចោលនៅកម្មវិធីណាដែលអ្នកខាតបង់ពេលវេលាជាមួយវាទី10ផ្ទេរការងារមិនសូវសំខាន់ឲ្យអ្នកដទៃធ្វើជំនួសទី11គម្រោងចាំពេលវេលាល្អឥតខ្ចោះចូលធ្វើវាឥឡូវនេះភ្លាមទី12ការងារទាំងឡាយណាដែលអាចបញ្ចប់ត្រឹមពេល5នាទីអ្នកគួរតែធ្វើវាឥឡូវនេះឲ្យចប់ឲ្យហើយភ្លាមទី13ត្រូវធ្វើកិច្ចការណាដែលអ្នកមិនចូលចិត្តមុនគេទី14កំណត់កាលបរិច្ឆេទឲ្យបានច្បាស់លាស់ព្រោះកិច្ចការនឹងមិនបញ្ចប់ដោយគ្មានកាលបរិច្ឆេទបានទេទី15ឈប់ផ្ដោតទៅលើរឿងណាដែលមិនបានជួយឲ្យអ្នកសម្រេចគោលដៅរបស់អ្នកទី16មិនត្រូវធ្វើជាបុគ្គលល្អឥតខ្ចោះនៅគ្រប់កលៈទេសៈណាដែលមិនចាំបាច់ទី17កំណត់កាលវិភាគពេលវេលាសម្រាប់ការមើលប្រអប់សារអ៊ីមែល Facebook ឬប្រព័ន្ធសង្គមផ្សេងៗទី18ចូលជៀសវាងនៅរាល់ការជួបជុំដែលមិនចាំបាច់ទាំងឡាយទី19ធ្វើយ៉ាងណាជៀសវាងបុគ្គលអវិជ្ជមានឲ្យបាននិងចុងក្រោយទី20ចូលធ្វើអ្វីៗដែលអ្នកស្រឡាញ់ចូលចិត្ត